ខ្យល់ព្យុះនៅប្រទេសថៃបានសម្លាប់កីឡាករបាល់ទាត់6នាក់និងរបួស19នាក់ប៉ុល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 ដែនមិចព្យុះដ៏កំណាចមួយបានបោកបក់ចូលខេត្តភីជិតប្រទេសថៃដែលបង្កឲ្យមានការបាក់រលំផ្ទះប្រជាពលរដ្ឋជាច្រើនខ្នងនិងបានគូចបំបាក់ក្លឹបហាត់ប្រាណមួយកន្លែងបណ្ដាលឲ្យកីឡាបាល់ទាត់6នាក់បានបាត់បង់ជីវិតនិង19នាក់ទៀតរងរបួសយោងតាមការផ្សាយរបស់ទូរទស្សន៍ប៉ុស្តិ៍លេខ3ថៃបានបញ្ជាក់ថាហេតុការណ៍នៃគ្រោះធម្មជាតិដ៏សាហាវនេះបានកើតឡើងនៅវេលាម៉ោង5ល្ងាចថ្ងៃទី23ខែឧសភាឆ្នាំ2023នៅក្នុងបរិវេណសាលារៀននឿនប៉ក្នុងឃុំនឿនប៉ស្រុកសាយងាមខេត្តភីជិតប្រទេសថៃព័ត៌មានបានបន្តថានៅមុនពេលកើតហេតុគឺមានភ្លៀងធ្លាក់មួយមេយ៉ាងខ្លាំងរហូតដល់មានព្រិលធ្លាក់បន្ទាប់មកក៏មានខ្យល់ព្យុះគួចចូលភូមិជាច្រើនភូមិនៅពេលនោះដែលក្រុមកីឡាបាល់ទាត់និងគ្រូបង្វឹកបាននាំគ្នារត់ចូលទៅច្រកភ្លៀងក្នុងកន្លែងហាត់ប្រាណដែលជាកន្លែងសម្រាប់ឲ្យសិស្សានុសិស្សបញ្ចេញកម្លាំងកាយភ្លាមៗនោះដែលខ្យល់ព្យុះបានគួចបំបាក់រោងដែលសាងសង់ឡើងអំពីក្រុងដែកដែលមានទទឹង10ម៉ែត្របណ្ដោយ20ម៉ែត្រនិងកម្ពស់15ម៉ែត្របាក់សង្កត់ទៅលើក្រុមកីឡានិងសិស្សជាច្រើនអ្នកព្រមទាំងបានបោកបក់បាក់ដើមឈើជាច្រើនដើមនិងបាក់បង្គោលភ្លើងបណ្ដាលឲ្យងងឹតសូន្យសង់នៅក្នុងតំបន់នោះផងដែរនៅក្នុងហេតុការណ៍នេះលោកយុនអភិយុនអភិបាលខេត្តភីជិតក៏បានអញ្ជើញចុះពិនិត្យផ្ទាល់ផងដែរដោយក្រោយពីក្រុមសង្គ្រោះបានកាត់ដែកដើម្បីរុះរើរកមនុស្សដែលនៅខាងក្នុងទើបសង្កេតឃើញថាមានកីឡាករបាល់ទាត់ចំនួន4នាក់បានស្លាប់និងគ្រូបង្វឹក2នាក់ក៏បានបាត់បង់ជីវិតដែរដោយឡែកសិស្សដែលមកហាត់ប្រាណក៏រងរបួសចំនួន19នាក់ដែលត្រូវបានបញ្ជូនទៅសង្គ្រោះតាមមន្ទីរពេទ្យក្នុងតំបន់នោះប្រជាពលរដ្ឋបាននិយាយថានេះជាលើកទី1ហើយដែលលោកទើបនឹងជួបព្រោះវាសាហាវខ្លាំងពេកមកឈឺក្បាលអញ្ចឹងបូដេនមិចបំបត្តិឈឺក្បាលយ៉ាងឆាប់រហ័សប៉ូដេនមិចបំបត្តិឈឺក្បាលប៉ុលប៉ុលប៉ុលប៉ូដេនមិចបំបត្តិឈឺក្បាលរោគប្រកាំងឆាប់រហ័សនិងប្រសិទ្ធភាពខ្ពស់